យោធាចុនថៃរាប់រយនាក់ចម្លៀសចេញពីមីយ៉ាន់ម៉ាតាមប្រតិទិនចំពេលមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្រសួងការបរទេសថៃបានបញ្ហាញកាលពីថ្ងៃអាទិត្យទី19នេះខෛវិច្ឆានិកថាជុនជាតិថៃប្រហែល260នាក់ដែលជាប់គាំងដោយការកើនឡើងនៃការប្រយុទ្ធគ្នានៅភូមិខាងជើងប្រទេសមីយ៉ាន់ម៉ារវាងទីហានយុធានិងក្រុមជុនជាតិភៀតតិចប្រដាប់អាវុធកំពុងត្រូវបានចម្លៀសទៅកាន់ប្រទេសថៃតាមរយៈប្រទេសចិន យោធាមីយ៉ាន់ម៉ាបានដណ្ដើមអំណាចនៅក្នុងរដ្ឋប្រហារឆ្នាំ2021កងបាត់បងការគ្រប់គ្រងទីក្រុងនិងទីສະណ្ឋាកាយយុធាជាច្រើននៅជុំវិញប្រទេសព្រមទាំងត្រូវបានវាយលុកផ្នែកខ្លះនៃភ ieck ខាងជើងខណៈដែលរបបសឹកកំពុងប្រយុទ្ធប្រឆាំងនឹងការវាយលុករបស់ទំំបំផុតដែលបានចាប់ផ្តើមកាលពីខែមុនដោយសម្ពន្និមិត្តនៃជុនជាតិភ ieck តិចនិងអ្នកតស៊ូគ្រប់ត្រូលលទ្ធិប្រជាធិបតេយ្យ ក្រសួងក e ារបរទេសថៃបានលើកឡើងថាជនជាតិថៃប្រមាណ266នាក់និងចំនួនមិនច្បាស់លាស់នៃប្រជាជនហ្វីលីពីននិងសិង្ហបុរីកំពុងត្រូវបានជំលះចាញ់ពីទីក្រុងលូកាងភាគខាងជើងរដ្ឋសាននៃព្រំដែនមីយ៉ាន់ម៉ានិងចិនដោយមានជំនួយពីអាញាតោមីយ៉ាន់ម៉ា ក្រសួងការបរទេសបានតតថាក្រមនេះនឹងត្រូវបានអនុញ្ញាតឲ្យចូលទៅក្នុងប្រទេសចិនហើយបន្តមកនឹងហោះហើរពីទីក្រុងគួនមីងរបស់ប្រទេសចិនតាមជើងហោះហើរ2ទៅកាន់ទីក្រុងបាងកកដែលពួកគេនឹងត្រូវឆ្លងកាត់ការត្រួតពិនិត្យការជួយដោះមនុស្សនិងកំណត់ត្រាអ ுக ្រិតកម្មក្រសួងបានបានបេជ្ញាពីពេលវេលានៃជើងហោះហើរធ្វើមេត្តាភូមិនិវត្តន៍ទៅទេប៉ុន្តែបានឲ្យដឹងថាក្រមនេះកំពុងធ្វើដំណើរទៅកាន់ព្រំដែនចិននៅថ្ងៃអាទិត្យអញ្ញាធទ័យបានបេជ្ញាថាមនុស្សមួយចំនួនដែលជាប់នៅក្នុងប្រទេសមីយ៉ាន់ម៉ា គឺជាជនរងគ្រោះនៃការជួញដូរមនុស្សហើយក្លះទៀតអាចពាក់ព័ន្ធនឹងក្រុមឆ្លបបោកតាមប្រព័ន្ធទូរគមនាគមន៍អញ្ញាធនបានបំបែកជនរងគ្រោះដោយសារការបញ្ខំឲ្យធ្វើការពីអ្នកដែលពាក់ព័ន្ធនឹងអ ுக ្រិតកម្មឆ្លងដែនយោងទៅតាមរបាយការណ៍មកជាមណ្ឌលឆ្លបបោកមានទីតាំងនៅទីក្រុងលូកាំងហើយប្រជាជនថៃជាច្រើននាក់ត្រូវបានតាក់ទាញឲ្យធ្វើការនៅទីនោះ កសង្ខាបរទេសបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលមីយ៉ាន់ម៉ានិងចិនរួមជាមួយនឹងមូលនិធិអ៊ីមីណូសម្រាប់ការថែទាំរបស់ពួកគេរួមទាំងការផ្តល់អាហារនិងសម្ភារបំភែកសម្រាប់អ្នកជលះថៃក្នុងអំឡុងពេលដំណើរការមិត្តភាពនិវត្តរបស់ពួកគេ ជនជាតិហ្វីលីពីននិងសង្ហាបូរីក៏ត្រូវបានជួយសង្គ្រោះរួមជាមួយនឹងជនជាតិថៃផងដែរការជម្លៀសទៅកាន់ព្រះទីចិនធ្វើឡើងមួយថ្ងៃបន្ទាប់ពីជនជាតិថៃចំនួន41នាក់ត្រូវបានធ្វើមាទភូមិនិវត្តតាមជើងគុកត្រឡប់ទៅកាន់ប្រទេសថៃវិញបន្ទាប់ពីការសម្រប់សម្រួលរវាងអាជ្ញាធរថៃនិងกองទัพមីយ៉ាន់ម៉ាគូបញ្ជាក់ថាតំបន់អាស៊ីអាគ្នេយ៍នេះរួមទាំងប្រទេសមីយ៉ាន់ម៉ាបានក្លាយជាមជ្ឈមណ្ឌលសម្រាប់ទូរគមនាគមន៍និងការក្លែងបន្លំតាមអ៊ីនធឺណិតផ្សេងទៀតយោងទៅតាមអង្គការសហប្រជាជាតិ ដោយមានមនុស្សរាប់សែននាក់ត្រូវបានជួយដោះដោយក្រុមអុកគ្រឹតជននិងបញ្ខំឲ្យធ្វើការនៅក្នុងមជ្ឈមណ្ឌលបោបប្រាសនិងប្រតិបត្តិការកុសច្បាប់ផ្សេងទៀត